Som chun neti chumnua khnyom chom ngol ne. Neang chuop nang mneang ke som peang su. Ngai muay khnyom khu som peang preang khnyom.ไงตรงเยี่ยงมองไงดอดอมดอกแสนนรมไงปรองรูกายสมสวากุมปริมิตชิติกรุปหนึ่งชิติเมตรัยบาทรีรีนะดับบานวิลมาจูบคณีชิตไมมาดองเตี้ยในขนมนิตีจุ่มเนือขยมจำงอเนี่ยบาทดับสายปีวิจุกรสาแอปอังกาสประมูลจัดพรัมเมกะเฮิร์ตบาทเนตียงตายแต่จูบเชื่อมวยหนึ่งลูกเนตหนึ่งปลายมัดเชียร์เรียงรอทางไอซอกวิลเลียมองบุญดอลมองปรามรัสเซลบาทไดมินขยมบาทมาวยืนหนึ่งลูกเซนสมนางบาทเชียร์เนตสมรอบสมรูลบาทในขนมสัปดาห์นี้ลูกเนตหนึ่งบาทจูบเชื่อมวยหนึ่งลูกเซนสมนางให้เชื่อมวยหนึ่งขยมนุ่นในขนมปะเทียนบอดมวยเตี้ยบาทได้ยืนเลือกลางในทางไอนี้ให้เอาไว้บาทเชียร์ประกรีเตยยกรูปกายเชียร์มโนบาทนี่คือชีประเทศนบอดมวยได้โลกเนี่ยหนึ่งไตรมิตรยุลกันแต่ฉบับไทม์เตี้ยบ่าอัมพีเละคณะชีประหนึ่งเละคณะชีมนุษย์ระบบประกรีประเทศนบอดได้ยิงเลิกอัมพีเละคณะระบบมนุษย์คือชีชรานสัปดาห์มกหายบ่าในทั้งนี้ยิงหนึ่งเลิกล้างอัมพีเละคณะบ่าระบบประกรีบ่าได้ยกรูปกายชีมนุษย์บ่าจึงดำไปกับอ้อยโลกเนี่ยหนึ่งไตรมิตรโลกตึงตึงรงจำบาดขยมกระสมชมเรียบสู้ดาลกเส้นสำนางบาดบาดชมีบสู้ดาลกมายืนบาดออกคุณนะได้ลูกบานตายในปอลออกกักชมบาดจิวเซสหกายจมุยคณีดำใบสมรบสมบูกรรมทีนี้ให้ยืงรวมคณีดำใบบำราจูนดาลประยมือปุกไม้บงปนต่างออกคณีให้สมออกคุณได้ได้ชมบาดนั่นแต่ตัวบานกาควบโตรจิวเซเอาลูกเนี่ยบอมโอนปุกไม้อมประสริปุมินถึงอ๋อลูกแตงแต่ความโตมันแม้นกรณ์แต่กรรมปฏิภัยระบบชมบาทีปนัยมินกรรมปฏิจารันโดตีที่ได้ลูกเนี่ยกำปองแต่ความโตดิฉันเนี่ยยังซูมทลายอมนอคุณยังจิรให้ซูมออกคนได้ยังมินเอากาจูบคณิสาจะทำไมมันลองตีบะซูมเปรียกุ้งในจิมุยออกคนดอลลูกสำนักบ่าฉันชีปฐมซูมลูกบังแฮงดอลลูกเนี่ยหนึ่งไตรมัดบ่าอันปีกูดบ่มน้องได้ยืงหนึ่งเลือกโยกประเทศนบอดนี่มอกไปเพียซาชิมวยคเนบาตาเมียนกูดบ่มน้องเอาไว้หายเจตรงยังไม่ได้กาปีลูกบานเบาสลายอันปีเละกันนะเราบอกมนุษย์ต่างปีมุนมาโนบาสมสังเขปจูนดอนลูกเนี่ยหนึ่งไปเมตบาสมเจยออกคนนะได้ลูกอ้อยอันยาดชมบาตเมียนเอากาดำไปหนึ่งเลือกหนึ่งกูดบ่มน้องเราสำคัญแต่หายได้บ้านจะชมเลือกประเทศนบอดบ้านถ้าหัดไอ้บ้านจะไปยูโยกรูปกายจิมนู้มูลหัดตีมวยเดซายยืนสักสามปีดำไล่มนุษย์รู้แต่หายมนุษย์มีนทิพซ้อมแต่งเป็นลึงพองแต่งเป็นยืนพองแต่งกายพองตัวใบยืดเนี่ยแบบนั้นก็ได้มนุษย์มีนดำไล่ให้เตอร์ไว้ได้จิบบ่มนองเด็กขยมจังเป็นเจ้าลูกเนี่ยบอมปนในทั้งไงนู้คือเตะโต้งตนนึงปองตรงตัวได้ปองโดยจิเปรจิมจ่าประกาศตีมีแผ่นใดนึงปองสกจัดเนี่ยรูปกายปองมอกยกในใส่จิมนุษย์มลหายบ้านที่ยืนศึกษาทัตตกาประสูตรระบบปองมีแหละอย่างไม่หายประสูตรนั่งหายไอ้ประสูตรโดยปลุกแต่มีนปื้อบาบฉลองปองที่หรือก็ปองการมาได้มีนกายละอ้อที่หรือก็มีนเป็นลึงระบบปองหรือวิญญาณระบบปองนั้นอัดมีนปื้อบาบซ้อหรือก็มีนได้ได้ซาได้ยืนศึกษากลองเมาทำไอ้ยืนมีนชันเตะได้ยืนมีนปื้อบาบถึงสองนะบ่าดิฉันเองนี่จิตตุสนะยังมันแม่นกรอนได้ศึกษาถัดปองมอสุกุลในเลือดเชื้อช้างปนังตียื่นกระตุ้ยยูได้ถัดตาเปรี้ยมีนอารมณ์ตุกศอกส่งแรงจิตใจปองสระตึกในปองยุ่มปองตุกจิตสัญญาในบาปหรือได้ลูกเนี่ยแต่งสกอลถัดตุกคือจีไอจีกรรมนะขณะยังมีนปัญหาอยู่จิตสัญญาในกรรมจึงมีในปองมีนบาปหายปุบปองสระตึกในไอปองตะกิจช้างเนื้อเลือดเชื้อช้างนู้มีในแต่ปองก็สระยุ่มมีในยมก็จีสัญญาอำเภอบาปตาปองเปิดจีมีอำเภอบาปหรือมุนเปรย์แต่ปองรู้หลังวิญอันนี้ยืเรื่องได้ยังศึกษาจมูกขณีบานยิงเลือกท่าตาทิศที่มนุษย์ระบบปอง
ព្រះអង្គប្រើរូបកាយរបស់ព្រះអង្គពាក់កដាលឬក៏មនុស្សពាក់កដាលពីព្រោះយើងសិក្សាអំពីមនុស្សមកព្រះអង្គមនុស្ស 100% ហើយគោលបំណងទី3ដែលខ្ញុំចង់បញ្ជាក់គឺតាក់ទងអំពីសេចក្តីជំនឿយើងផ្ទាល់បើយើងយល់អំពីតម្លៃមនុស្សរបស់ព្រះអង្គយើងប្រកាសជាជឿជាក់ភាពជាមនុស្សរបស់យើងដែរពីព្រោះព្រះអង្គក៏រស់នៅបែបជាមនុស្សមិនមែនពឹងអំណាចព្រះទាំងស្រុងទេហើយយើងក៏ជឿថាក្នុងនាមជាមនុស្សយើងក៏អាចត្រឡប់ទៅរូបភាពនៃមនុស្សដើមដែលព្រះអង្គចង់ឲ្យយើងរស់នៅនោះដូច្នេះនេះជាគោលដៅដែលខ្ញុំចង់ជម្រាបជូនអស់លោកអ្នកបងប្អូនមិនថាយើងមានកាយមិនថាយើងមានវិញ្ញាណមិនថាយើងមានព្រលឹងទាំងអស់ហ្នឹងគឺព្រះអង្គក៏មានព្រះវិញ្ញាណដែរមានព្រលឹងដែររហូតដល់ព្រះអង្គប្រទានព្រះវិញ្ញាណឲ្យយើងទៅទៀតអានេះជាគោលដៅថាតើយើងមានព្រលឹងមានវិញ្ញាណហើយព្រះអង្គប្រទានព្រះវិញ្ញាណឲ្យយើងដើម្បីឲ្យយើងរស់បែបណាជាងភាពជាព្រះរបស់ព្រះអង្គទៅមានពិតប៉ុន្តែព្រះអង្គបានសល់រូបភាពថាព្រះអង្គជាមនុស្សពេញលិញលក្ខណៈនៅលើផែនដីនេះយ៉ាងម៉េចហើយនាំក្តីសង្ឃឹមនិងកម្លាំងចិត្តដល់យើងបែបណានឹងការរស់នៅក្នុងនាមយើងជាអ្នកជឿម្នាក់អានេះជាគោលដៅដែលខ្ញុំចង់រំលឹកឲ្យលោកអ្នកមានជំនឿប្រកបប្រជាអំពីភាពជាមនុស្សរបស់ព្រះអង្គហើយយើងមានកម្លាំងនិងមានសង្ឃឹមថាយើងជាមនុស្សក៏មានតម្លៃរស់នៅអញ្ចឹងបានដែរបាទយើងអត់មានសម្រល់ថាអាក្រក់ពាក់កដាលល្អពាក់កដាលខ្ញុំធ្វើព្រោះខ្ញុំគ្មានលទ្ធភាពធ្វើល្អដូចព្រះទេអញ្ចឹងណាបាទនេះជារឿងដែលលើកជំនឿរបស់យើងពង្រឹងជំនឿយើងសារជាថ្មីឡើងវិញបាទសូមអរគុណបាទលោកអ្នកនឹងប្រិយមិត្តបាទនេះគឺជាគោលបំណងដែលលោកបានជម្រាបជូនដល់លោកអ្នកនឹងប្រិយមិត្តបាទដើម្បីឲ្យលោកអ្នកនឹងប្រិយមិត្តយល់កាន់តែច្បាស់ថែមទៀតបាទថាតើព្រះយេស៊ូវគ្រីស្ទទ្រង់សោកសង្រេងទុក្ខលំបាកវេទនាតើជាអំពើបាបឬទេហើយលក្ខណៈណាទៅដែលជាលក្ខណៈរបស់ព្រះលក្ខណៈណាទៅដែលជារបស់មនុស្សនោះបាទលោកអ្នកនឹងបានជួបគ្នានឹងពិភាក្សានៅពេលបន្តិចទៀតនេះបាទឥឡូវនេះសូមលោកអ្នកនឹងប្រិមិត្តរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទបាទដែលមានចំណងជើងថាព្រះយេស៊ូវគ្រីស្ទជាមិត្តសម្លាញ់បាទសូមកំសាន្តជាមួយគ្នាដូចតទៅក្នុងក្តីស្រឡាញ់
លោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទលោកអ្នកកំពុងតែតាមដានស្ដាប់នៅក្នុងនាទីជំនឿខ្ញុំចំងល់អ្នកដែលផ្សាយចេញពីគ្រួសារ FM 99.5 MHz បាទហើយនៅថ្ងៃនេះយើងនឹងលើកឡើងប្រធានបទហេតុអ្វីបានជាព្រះត្រូវយករូបកាយជាមនុស្សបាទហើយបើសិនជាលោកអ្នកចង់ចូលរួមពិភាក្សាបាទឬក៏មានជាសំណួរឬក៏ជាចម្ងល់សូមទូរស័ព្ទមកកាន់នាទីយើងបាទដែលមានលេខ012 999និង018បាទនាទីយើងនឹងស្វាគមន៍លោកអ្នកដោយក្តីសោមនស្សរីករាយបាទអរគុណណាស់ដែលយើងនៅតែមានអំណរនិងមានទឹកចិត្តនៅក្នុងការបម្រើដល់លោកអ្នកហើយលោកអ្នកនៅតែគាំទ្រកម្មវិធីយើងបាទដោយលោកសំណាងលោកជំរាបជូនរួចហើយបាទអញ្ចឹងយើងនឹងបន្តនឹងពិភាក្សាជាមួយគ្នាអំពីព្រះគ្រីស្ទយករូបកាយជាមនុស្សនេះបាទមុននឹងយើងបកស្រាយអំពីការដែលព្រះអង្គយករូបកាយជាមនុស្សនោះបាទសូមលោកសំណាងបាទលោកជម្រាបជូននឹងបកស្រាយជូនដល់ប្រិមិត្តថាមុនពេលដែលព្រះគ្រីស្ទមកយកនិស្ស័យជាមនុស្សនឹងតើព្រលឹងវិញ្ញាណរបស់ព្រះយេស៊ូវគ្រីស្ទនឹងតើនៅឯណាបាទពីព្រោះពីមុនយើងសិក្សាអំពីមនុស្សតែតែមានព្រលឹងនិងវិញ្ញាណចំពោះព្រះយេស៊ូវគ្រីស្ទវិញតើយ៉ាងម៉េចបាទសូមបំភ្លឺជូនដល់លោកអ្នកនិងប្រិមិត្តបាទសូមជើញបាទលោកសួរសំណួរនេះបាទមិនមែនសំណួរធម្មតាទេណាបាទអញ្ចឹងយ៉ាងណាក៏ដោយខ្ញុំព្យាយាមបាទឆ្លើយការពិតទៅយើងមានទស្សនៈ3ដែលយើងនិយាយអំពីប្រភពដើមនិយាយអំពីរឿងព្រលឹងនិងវិញ្ញាណនឹងមុនពេលដែលព្រះអង្គមកបង្កើតហ្នឹងមានមនុស្សរួចទៅហើយមិនអញ្ចឹងទាំងអាដាមនិងអេវ៉ានោះបាទព្រះនិស្សាតែសម័យកាលហ្នឹងយើងឃើញថាមានអ្នកប្រាជ្ញជាច្រើនរូបមុននឹងព្រះយេស៊ូវមកប្រសូតហ្នឹងក៏មានអ្នកប្រាជ្ញគេសិក្សាគេស្រាវជ្រាវដែរគេថាតើព្រលឹងនិងវិញ្ញាណហ្នឹងមកពីណាអញ្ចឹងពេលបង្កើតទ្រឹស្ដី3បាទទ្រឹស្ដីទី1ដែលខ្ញុំបានជម្រាបលើកនឹងអស់លោកអ្នកចាំដែរឬអត់និយាយអំពីទ្រឹស្ដីមុនកំណត់កំណើតហើយទ្រឹស្ដីនេះគេគិតថារឿងព្រលឹងអារឿងវិញ្ញាណហ្នឹងវានៅតាំងពីដើមមុនមិនទាន់មានផ្ទៃមេឃផែនដីទៅទៀតហ្នឹងបាទមានន័យថាវាមិនទាន់មានផ្ទៃមេឃផែនដីមានព្រលឹងមានវិញ្ញាណហើយក៏ប៉ុន្តែអាព្រលឹងវិញ្ញាណទាំងអស់ហ្នឹងហើយវាអាចចូលមកនៅពេលដែលមនុស្សមានបញ្ហាណាអាហ្នឹងមានន័យថាព្រលឹងហ្នឹងល្អព្រលឹងហ្នឹងនៅខ្ពង់ខ្ពស់ណាស់បាទគ្មានអ្វីដែលប៉ះពាល់ដល់ព្រលឹងហ្នឹងបានទេអាហ្នឹងទស្សនៈមុនក៏កើតផ្ទៃមេឃផែនដីទោះបីជាមានអ្នកប្រាជ្ញអ្នកចេះដឹងកន្លងមកក្រោយគេគិតថាគ្មានទេពួកកពីប្រាប់ហើយបើថាមុនដំបូងហ្នឹងអត់មានមានតែព្រះបកតិមេផែនដីបើមានមានតែវិញ្ញាណរបស់ព្រះអត់មានព្រលឹងមនុស្សទេហើយក៏អត់មានវិញ្ញាណរបស់មនុស្សដែរមុននឹងពីមុនមកដែរមានព្រោះព្រះទស្សនៈទី2និយាយអំពីទស្សនៈកកើតហ្នឹងទស្សនៈនេះនិយាយអំពីថាព្រះផ្ទាល់បើនិយាយអំពីព្រះបន្ទូលរបស់ព្រះអង្គបានចែងច្បាស់មានអ្នកប្រាជ្ញគេបានស្រាវជ្រាវគឺឃើញនៅក្នុងព្រះគម្ពីរសម័យបុរាណបាទអ្នកប្រាជ្ញកំណត់ថាវិញ្ញាណទាំងអស់នេះគឺជាព្រះជាអ្នកបង្កើតទេពីព្រោះខ្ញុំបាននិយាយមិនថាវិញ្ញាណចិត្តថ្លើមព្រលឹងប្រមាត់សុទ្ធសឹងបើបាច់ធាតផ្សំតែមួយទេយើងមិនអាចនិយាយថាបេះដូងប្រមាត់អីហ្នឹងវាជាការញែកដាច់ពីគ្នាអត់ទេយើងធាតព្រលឹងវិញ្ញាណតែជាមួយគ្នាដូច្នេះធាតទាំងអស់នេះគឺព្រះបានបង្កើតនៅក្នុងបុគ្គលម្នាក់ម្នាក់ដូចជាព្រះអង្គផ្លុំខ្ចប់បញ្ចូលទៅឲ្យអាដាមហ្នឹងគេចាត់ថាអានឹងជាវិញ្ញាណអញ្ចឹងណាអានេះហើយបានជាឃើញនៅក្នុងក្បတ်ចម្ពុះ2ខ7ព្រះអង្គផ្លុំខ្ចល់ទៅគេអាចសម្គាល់ថានឹងជាវិញ្ញាណដូចហេប្រឺចម្ពុះ12ខ9អញ្ចឹងយើងឃើញថាទស្សនៈនេះបានកាន់ច្រើនមានតួយកជាផ្លូវការថាព្រះពុទ្ធជាអ្នកបង្កើតឯទស្សនៈមួយទៀតបាទទស្សនៈក្រុមខ្លះបាទគេចាត់ទុកថាជាទស្សនៈដែលព្រលឹងវិញ្ញាណហ្នឹងវាកើតឡើងដោយព្រោះតែឪពុកម្ដាយយើងជាអ្នកបង្កើតពីព្រោះយើងប្តីប្រពន្ធបើថាប្រុសនិងស្រីបាទរួមប្រវេណីคล้ายទៅជាប្តីជាប្រពន្ធទៅបង្កើតឲ្យបានមានបង្កើតកូនមកកូនហ្នឹងក៏មានព្រលឹងមានវិញ្ញាណមកអានេះមកជាមួយទៅមានអ្នកព្រះលែងបង្កើតហើយមនុស្សជាអ្នកបង្កើតតាមរយៈឪពុកម្ដាយដូច្នេះព្រះអង្គបានបង្កើតតែព្រលឹងវិញ្ញាណមុនដំបូងឯងមានន័យថាមនុស្សជាអ្នកកូពីបាទនិយាយស្រួលយល់មនុស្សកូពី
original គឺ ព្រះ អង្គ ជា អ្នក បង្កើត មុន ដំបូង អញ្ចឹង ពលឹង វិញ្ញាណ នេះ មិន មែន ជា មនុស្ស ជា អ្នក កំណត់ ទេ ប៉ុន្តែ មនុស្ស ជា អ្នក បង្កើត តាម រយៈ ពលឹង វិញ្ញាណ ដែល ព្រះ អង្គ ឲ្យ ហ្នឹង អញ្ចឹង សួរ ថា ការ កើត ហ្នឹង វា ប៉ះពាល់ ប៉ះពាល់ យ៉ាង ម៉េច ចំពោះ ព្រះ យេស៊ូវ បាទ ជឿ ថា ទី 1 វា ប៉ះពាល់ បើសិន យើង កំណត់ ថា ពលឹង ហ្នឹង ជា ឬ វិញ្ញាណ ហ្នឹង វា មាន អំពើ បាប ជាង អាទិត្យ មុន ខ្ញុំ បាន និយាយ ច្រើន តាក់ ទង នឹង រឿងទស្សនៈ3ដែលមនុស្សដែលអ្នកប្រាជ្ញគេចាត់ទុកណាទី1គេថារូបកាយកើតមកមែនតែអារឿងពលឹងរឿងវិញ្ញាណហ្នឹងវាអត់អាក្រក់ទេបាទអាហ្នឹងគេការពារអញ្ចឹងដើម្បីកុំឲ្យគេហៅថាពលឹងហ្នឹងវាជាអំពើបាបពីព្រោះកាលណាយើងយល់ថាពលឹងអាក្រក់អ្នកដែលជំនឿសាសនាពីដើមដែលគេជឿថាពលឹងហ្នឹងប្រកាសជាពលឹងហ្នឹងអាក្រក់ដែរព្រោះពលឹងឬវិញ្ញាណហ្នឹងចឹងគេត្រូវញែកកាយនិងពលឹងចេញពីគ្នាទស្សនៈទី2ទស្សនៈអ្នកប្រាជ្ញហ្នឹងក៏យល់ថាបើមនុស្សកើតមកជាកាយមែនពលឹងវិញ្ញាណយើងក៏ត្រូវខូចបង់បរងឥទ្ធិពលពីអំពើបាបហើយទោះបីយើងកើតមកដឹងថាខ្លួនតកោអ្នកមានឬក៏យើងកើតមកមានន័យថាមិនដែលធ្វើបាបសោះយើងចាត់ទុកជាអ្នកធ្វើបាបហើយគេថាអំពើបាបបានថ្កោលទោសយើងយើងអត់ប្រព្រឹត្តអំពើបាបចឹងជាដូនជាតាយើងកើតមកយើងរាប់ជាពូជមានបាបអានេះគេចាត់ជុកអញ្ចឹងអញ្ចឹងឆន្ទៈកំណត់ការប្រព្រឹត្តយើងខូចបងអត់ដែរមានចិត្តចង់ធ្វើល្អទេណែអានេះទស្សនៈទី2ទស្សនៈនេះគេការពារដែរថាមនុស្សយើងត្រូវការសេចក្តីសង្គ្រោះបើយើងអត់ដឹងថាពលឹងយើងមានបញ្ហាទេយើងអត់ត្រូវការព្រះអង្គយើងអត់ត្រូវការស្វែងរកព្រះទេព្រោះយើងតំណាក់តំណងព្រះដោយពលឹងនឹងវិញាណកាលណាយើងថ្វាយវិញ្ញាណយើងខូចបងយើងត្រូវតែមានអ្នកដែលកសាងព្រលឹងពីព្រោះទស្សនៈនេះវាប្រកាន់យកនៅពេលដែលព្រះយេស៊ូវមកប្រសូតបើជឿថាព្រះអង្គមកដើម្បីដោះព្រលឹងយើងឲ្យរួចយើងត្រូវយល់ថាព្រលឹងយើងមានបញ្ហាអានឹងទស្សនៈទី2គេការពារហើយទស្សនៈទី3គេឲ្យតម្លៃទៅលើគេថាកាយកើតមកមែនតែដោយសារតែយើងប្រព្រឹត្តអំពើបាបដោយអាដាមអាដាមរឿងអាដាមរឿងយើងអាដាមធ្វើបាបជារឿងអាដាមតែរឿងយើងបើយើងឃើញអាដាមធ្វើបាបហើយយើងបដិសខ្លួនធ្វើបាបអានឹងយើងមិនខ້ອຍពីអាដាមទេគេហៅថាមនុស្សមានសតិសម្បញ្ញៈខ្លះចេះរៀនពីកំហុសអ្នកមុនម្ល៉េះហើយបានគេជឿថាមនុស្សមិនមែនខូចបងទាំងស្រុងទេបើអាដាមប្រព្រឹត្តបាបមនុស្សប្រព្រឹត្តអំពើខុសឆ្គងមុនហើយយើងក៏មិនត្រូវដើរតាមទេតែដើម្បីឲ្យគេចផុតថាមនុស្សមិនអាក្រក់ទាំងអស់ពេកយើងចាំបាច់ត្រូវការប្រគុណព្រះជួយសង្គ្រោះយើងអាហ្នឹងគេហៅថាយើងពឹងអាងប្រគុណពាក់កដាលបាទអានេះទស្សនៈនេះគឺការពៀថាមនុស្សពិតជាមិនចាំបាច់ត្រូវការព្រះទាំងស្រុងឡើយអញ្ចឹងហើយបានជាយើងទស្សនៈនេះបានកើតឲ្យទៅជាមានគេហៅថាទស្សនៈពួកក្រុមចិត្តវិជាពេលដែលយើងមានបញ្ហាយើងជឿថាបញ្ហាហ្នឹងមិនមែនកើតមកពីអំពើបាបទេវាជាបញ្ហាដែលកើតទៅលើបុគ្គលដែលបុគ្គលស្វែងរកដំណោះស្រាយរឿងសតិឬក៏វិញ្ញាណដែលយើងត្រូវដោះស្រាយដោយបញ្ហាផ្លូវចិត្តអញ្ចឹងយើងអត់និយាយរឿងបាបទេយើងនិយាយរឿងចេះមួយចេះពីរអាហ្នឹងខាងពួកចិត្តវិទ្យានេះទ្រឹស្ដីចេញពីភពខាងហ្នឹងបាទម្ល៉េះហើយឃើញថាទស្សនៈនេះវាប៉ះពាល់ដល់រឿងព្រះយេស៊ូវពីព្រះអង្គកើតមកក៏មានវិញ្ញាណរឿងព្រលឹងប៉ុន្តែគ្រាន់តែកើតមកមិនមែនបើយើងអ្នកជឿយើងយកទស្សនៈទី2កាយកើតមកមែនព្រលឹងវិញ្ញាណខូចបងទាំងស្រុងអញ្ចឹងហើយនៅពេលដែលព្រះអង្គមកប្រសូតប្រងអត់បានប្រសូតតាមរយៈបុរសនិងស្ត្រីនាងមារីនិងយូសែបទេព្រះអង្គក៏ប្រសូតតាមរយៈព្រះមានបរិសុទ្ធដើម្បីឲ្យវិញ្ញាណរបស់ព្រះអង្គទប់ស្កាត់កុំឲ្យព្រលឹងនិងអារម្មណ៍ចិត្តគំនិតរបស់មនុស្សដែលធ្លាប់តែខូចបងទាំងស្រុងហ្នឹងហូរដល់ព្រះអង្គអញ្ចឹងព្រះអង្គត្រូវកើតនៅក្នុងវិស័យជាមនុស្សដែលមានលក្ខណៈមនុស្សដែរតែមិនអោយអំពើបាបនឹងហូរចូលដល់ព្រះអង្គជាដាច់ខាតយូរកន្លែងហ្នឹងឯងចឹងព្រះអង្គមានព្រលឹងមានវិញ្ញាណតែព្រលឹងមកវិញណាតាមរយៈព្រះបានបង្កើតប៉ុន្តែសួរព្រលឹងហ្នឹងមានអំពើបាបហូរចូលអត់អត់ហូរចូលដោយអាដាមនិងអេវ៉ាឬឪពុកម្ដាយយើងឆ្លងទៅដល់ព្រះអង្គទេព្រះអង្គត្រូវការព្រះមានបរិសុទ្ធដើម្បីចាក់បដិសទ្ធិឲ្យព្រះអង្គคลายជាមនុស្សហើយមានព្រលឹងវិញ្ញាណរូបភាពដើមថាយើងបាត់ព្រលឹងដោយព្រោះយើងអំពើបាបអញ្ចឹងយើងទៅព្រះអង្គទៅកើតមកដែលមានព្រលឹងមានវិញ្ញាណទៅរកប្រភពដើមដែលយើងបានខូចបង់ពីមុននោះឲ្យទៅជាលក្ខណៈល្អប្រសើរនេះហើយជាអាចកំបាំងដែលយើងឃើញថាព្រះអង្គមកប្រសូតជាមនុស្សមិនមែនគ្រាន់តែយករូបកាយទេវាតកតងរឿងព្រលឹងរឿងវិញ្ញាណរបស់ព្រះអង្គដែរ
បាទបើយើងអត់យល់ពលឹងរឿងវិញ្ញាណនឹងទេប្រហែលជាជំនឿរបស់យើងអត់ដឹងថាតើយើងត្រូវញែកពលឹងយើងយ៉ាងម៉េចវិញ្ញាណយើងយ៉ាងម៉េចកាយយើងយ៉ាងម៉េចប្រហែលយើងគិតថាវាជារឿងដាច់ដឡែកពីគ្នាប៉ុន្តែជារឿងតែមួយដែលយើងត្រូវរក្សាដំណើររូបកាយនិងពលឹងយើងយ៉ាងម៉េចក្នុងការថ្វាយបង្គំដល់ព្រះជុំព្រះអង្គជាតួអង្គមនុស្សគ្រប់លក្ខណៈសម្បត្តិដែលត្រូវឲ្យមនុស្សត្រឡប់ទៅរកព្រះជាម្ចាស់វិញតាមរយៈពលឹងនិងវិញ្ញាណបាទអរគុណបាទសូមអរគុណបាទដល់លោកបាទដែលទោះបីពិបាកយល់ទោះបីជាអរូបីបាទប៉ុន្តែលោកពន្យល់យ៉ាងក្បោះក្បាយព្រមទាំងធ្វើការសំយោគបាទចុងក្រោយថែមទៀតបាទដោយលោកលើកពីទ្រឹស្ដីថាវិញ្ញាណនៅយ៉ាងខ្ពស់បាទហើយទ្រឹស្ដីមួយទៀតនោះថាវិញ្ញាណខូចបងហើយទ្រឹស្ដីមួយទៀតថាវិញ្ញាណមិនខូចបងទាំងស្រុងហើយលោកក៏ជម្រាបជូនថាពេលដែលព្រះអង្គប្រសូតមកជាមនុស្សបាទវិញ្ញាណរបស់ព្រះយេស៊ូវគ្រីស្ទនោះគឺទប់ស្កាត់មិនឲ្យអំពើបាបឬការខូចបងនោះប៉ះពាល់ដល់ព្រះអង្គដែលជាព្រះបរិសុទ្ធនោះទេបាទអញ្ចឹងសូមលោកបង្ហាញជូនដល់លោកអ្នកនឹងប្រិមិត្តជាបន្តទៀតបាទថាតើព្រលឹងវិញ្ញាណមុនពេលដែលមនុស្សធ្លាក់ទៅក្នុងអំពើបាបនឹងបាទថាតើព្រលឹងវិញ្ញាណល្អឬអាក្រក់បាទសូមបង្ហាញជូនដល់ប្រិមិត្តបាទសូមជើញតាមពិតមុននឹងមនុស្សធ្លាក់នៅក្នុងអំពើបាបនិយាយរួមដោយអាដាមអេវ៉ាណាបាទវិញ្ញាណព្រះអង្គដាក់មកព្រះអង្គគិតថាល្អគ្រប់យ៉ាងហ៎ប្រហែលមានបន្ទូលថាល្អណាស់ម្ល៉េះហើយបានដែលយើងឃើញសិក្សាអំពីមនុស្សយើងសិក្សាអំពីវិញ្ញាណផងព្រលឹងផងអំពើបាបផងពពបាបវាមានបញ្ហាទំនាក់ទំនងជាមួយនឹងមនុស្សអញ្ចឹងបាបជាអីបាបគឺជាការដែលយើងបង្កើតព្រលឹងព្រលឹងយើងនិយាយឆន្ទៈអារម្មណ៍សេចក្តីតនាការសម្រេចចិត្តណាបាទថ្លើមប្រមាថអ្វីដែលតាក់ទងព្រលឹងអារម្មណ៍រំជើបរំជួលក្ដួលអាណិតអាហ្នឹងឃើញថាមនុស្សចាប់ផ្ដើមស្វែងរកអារម្មណ៍សេចក្តីតនាដែលខុសប្រចាក់ពីបំណងបហាតីព្រះសេចក្តីសុខដែលមនុស្សចង់បានវាមិនមែនជាសេចក្តីសុខរបស់ព្រះព្រលឹងដែលមនុស្សស្វែងរកមិនមែនជាព្រលឹងដែលប្រងឲ្យប្រហែលអំពើបាបកើតឡើងនៅពេលដែលមនុស្សដកព្រលឹងរបស់ព្រះចោលដាក់ព្រលឹងខ្លួនឯងអានេះចង់និយាយចឹងអញ្ចឹងបាបមុនដំបូងអត់មែនយើងទៅបន្ទោសសាតាំងទេបាទបាទគ្រប់រឿងយើងអត់ត្រូវបន្ទោសសាតាំងទេបើបាបមានមែនសាតាំងមានមែនវាប្រឆោតវាល្បួងយើងមែនប៉ុន្តែដើមចមព្រះអង្គបានបង្កើតយើងឲ្យយើងមានសិទ្ធិក្នុងការស្គាល់ព្រះរួចទៅហើយគេថាច្បាប់មនសិការឃើញអត់តែអាដាមអើអំពើបាបវាវាយប្រហារយើងនៅពេលដែលយើងខ្សោយវាដឹងថាហ្នឹងប្រហោងហើយវាបុកទម្លុះយកហ្មងអានោះវាជាងដូចកន្លែងទនុបទឹកអញ្ចឹងមកឃើញធ្លាយហើយហូរតែកន្លែងហ្នឹងអំពើបាបវាចាប់តែចំណុចខ្សោយបាបវាយកតែអញ្ចឹងបានតាអំពើបាបវាល្បួងដូចជាសាតាំងល្បួងនាងអេវ៉ាហ្នឹងកន្លែងណាវាចង់កន្លែងណាដែលចំណង់ចង់ខុសពីបំណងប្រហារទីព្រោះល្បួងនឹងយកគ្រប់ឃើញអត់តបាក់លេបយកតែម្ដងនោះហើយជាដើមចោមដែលអពលឹងរបស់មនុស្សបានធ្លាក់នៅពេលដែលយើងដកពលឹងព្រះចោលយើងជំនួសពលឹងរបស់យើងយើងដកច្បាប់ព្រះចោលដាក់ច្បាប់យើងយើងបង្កើតគេថាសញ្ញាណបង្សញ្ញាណឬសញ្ញាខ្លួនឯងដកសញ្ញាព្រះចោលបាទគឺជាកបាត់ស្តង់ដារព្រះបង្កើតស្តង់ដារខ្លួនឯងជាងនឹងហើយវាតាក់ទងពលឹងនឹងឯងឬវិញ្ញាណនឹងហើយពីដើមឡើងល្អប៉ុន្តែនៅពេលដែលយើងឃើញថាមនុស្សធ្លាក់ក្នុងបាបវិញ្ញាណក៏ចាប់ដើមអាក្រក់ខូចបងអញ្ចឹងបានយើងយកទស្សនៈទី2មនុស្សកើតមកមែនប៉ុន្តែវិញ្ញាណយើងខូចបងហើយយើងត្រូវរាប់ជាមនុស្សមានទោសនៅចំពោះព្រះវិញ្ញាណយើងស្លាប់អញ្ចឹងហើយបានបើអត់យើងអត់ដឹងថាតួខ្លួនឯងស្លាប់ទេយើងរូបកាយយើងខំប្រឹងសំកុសលយើងខំប្រឹងឲ្យតាំងសិលយើងខំប្រឹងឲ្យទៀតស្វែងរកឋានៈដើម្បីឲ្យខ្លួនអីអមតៈបាទរោមហូបអាហារល្អល្អដើម្បីអាយុវែងបកពីប្រាប់ថាយើងនឹងស្លាប់ស្លាប់គឺការដកព្រលឹងចេញពីរូបកាយឃើញទេកាលណាយើងបាត់ព្រលឹងយើងស្លាប់ឬវិញ្ញាណយើងដកចេញពីរូបកាយយើងស្លាប់ហើយអញ្ចឹងហើយបានព្រះអង្គប្រងប្រាប់ថាព្រលឹងយើងមានបញ្ហាដោយសារយើងបាបធ្វើឲ្យយើងស្លាប់ឃើញទេអញ្ចឹងសញ្ញាស្លាប់បានចង្អុលប្រាប់ថាមនុស្សពិតជាមានបញ្ហាព្រលឹងរបស់មនុស្សវិញ្ញាណរបស់មនុស្សមានបញ្ហាពិតប្រាកដអានេះឲ្យខ្ញុំបានបញ្ជាក់អំឡោះហើយបានជាព្រះជាម្ចាស់យាងមកព្រះអង្គមិនចង់ឲ្យព្រលឹងឬវិញ្ញាណរបស់ព្រះអង្គមានបញ្ហាទេព្រះអង្គទៅស្ដារស្ថានភាពជួសជុល
đôi dương bà bọn công bị chữa công dự tơ chứng đọ rèm chả cháu đã rèm thamay bùa rèm khá phải khôi xong tô đã lùi đẹp bông bông khá lục nơi chôn bọt lục quạt đắng á chùn cá dừng dây tua mà xinh đi bà mà xinh tua mà tô nó lõ bên này mà xinh phở cao ọt cao hệt chứng đọ mà xinh chả cháu đã mà xinh thamay chứng bà ông đòi chụp ra mọ đầm bay ói rụp cai rồi bà bọn cái đấy quỳ nhiên rồi bà bọn cái đấy đã ói đa đầm bay chỉ vượt dưới nó miên lại cái nạn sân than đầm tụi bây giờ khôi bằng tiền sống tại bằng trong ở dưới miên lại cái nạn là ở và xa đuổi muôn anh ấy chỉ cô anh ấy chỉ chầm lái được khi trong mình chạy là menu bớt chỉ miên pành ha nó bớt để đăng thật luôn thế hai vị nhiên rồi bằng menu miên lại cái nạn khó bỏ cái đây miên bớt tam rồi vậy dưới miên sẽ cái đây sập mình nè miên sẽ cái đây sập miên nó nào mình nè âm mà tạ thì bằng gặp thầy dưới miên pành ha bạn ở cùng lúc nè nâng bảy mét nè sập bà lục xong nàng lục chung biệp chùn bà thà bà lưng vì nhiên là bỏ dưỡng môn phê đài môn nước thật lẽ tại khu nông ẩm bơ bạp nô bà lưng vì nhiên dưỡng là ồ bàn tà đài xa tại bà lưng vì nhiên sẵn chết tà na chết cùng nứt ở bỏ môn nô bà cứ chăng thơ ở vầy tam chết khu luôn ánh hãy đọ ca là ồ rồi bỏ bọn cháu hay chùm nô đòi rồi bỏ môn nô đài mình là ồ chẳng hai bàn chết phơ ở khôi băng nơi khả năng khuôn dương tôi bày chỉ dương không thưa là ó bần tài khôi bằng khang bần lưng vị nhiên cứ dương trời cả prehi sukri đại bọn dương mơ đam bày nâng đà làng vinh đam bày nâng sừng cua bần lưng vị nhiên dương đam bày ao bàn đầu chuột chim muôn nâng bọn bà ni hai cứ chia khâm xa đại lục chim điệp chun đại lục nẹt nâng bảy mật bà ở lời ní xôm lục nẹt nâng bảy mật rì rì cầm san chim muôn nâng bọt chim riêng mà bọt sần bà đại miến trong lòng trường thá chỗ một chút nâng bà Giê-xu kri bà hãy chọc bị bọt trong riêng lúc nẹ nâng bà mật bà nâng tạm đàn cho mùi khní hãy nâng bị phía xa nơi bật thiên bọt này chưa bần tỏ tiệt bà hãy bần tỏ bị bọt trong riêng lúc nẹ nâng bà mật có ai tu sắp một căn nê tì dương bà đại bà nâng lịch xôn đọc bí bà buồn rồi cao sơ bà buồn nâng xôn đọc bầm bầy bà chân xôn rì rì cầm Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Look net and pray met chitty group and chitty saline. Bad look net compung tam dan snap. No knung, nitty jum lukyum, jum all net, that psy chain be with your crossa, FM kyle supramun chick pram, make a herd. Bad dial jing look lying no patina bot, ta, hide away banchi, breath through, mok yop, rook kai, chimono no ba. Hurry, umbang mang, bad look some nang, local banchum bib chun, don look net, nung pray met umpy, pulling me yin. Bad chung basen chill look net and pray met. Mean chia jam ngal ba rika chang cho room pi phiat sa no ba som tu rsa mok kan niti yeung na lech 012 699 ning 018 ba niti yeung ning swa kum dol ba ba leuk khoeng tha praimet yeung lok ko men ton tu rsa cho room ba ancheng maing lok ban chomriep chun yang chbas na tha da sa pleung vinyien robos manuh yeung ban khoj bong tiang srong Hai pra yisu kri, yeng mok, sakut na lich church kang, dang bay nung star lang wing, dang bay nung sung kru, palung vinyin, robo yeng. Ban chung, som look bump lu da praimet, a bun time theat ba. Ta had a way ban chip hip, chim a no robo per kri, mean pro yaw, no knong sek day, sung kru, ba, some rap manu chit ba, some jing. Okuna som no look, put chip a ba, the young nag a dozen kum the praimet look chap ban. ថាតើភាពជំនួសព្រះអង្គហេតុអីបានជាព្រះអង្គមានយកនិស័យជំនួសមានសារៈប្រយោជន៍នៅក្នុងសេចក្តីសង្គ្រោះមនុស្សជាតិមានកតាច្រើនយ៉ាងកតាទី1ដោយសារតែមនុស្សអត់ស្គាល់ព្រះវង្វេងចេញពីសេចក្តីពិតរបស់ព្រះជាម្ចាស់ពុពុព្រះអង្គជាប្រភពជីវិតដោយលោកអ្នកជ្រាបហើយព្រះអង្គជាម្ចាស់បង្កើតពលឹងនិងវិញ្ញាណមិនមែនជាវិញ្ញាណដែលកើតមកដោយអត់ដឹងទៅណាទៅណីទេដែលយើងហៅថាអាត្មានឹង មិនយ៉ាងហ្នឹងបាទក្នុងជំនឿរបស់យើងយើងមកពីព្រះរស់នៅសម្រាប់ព្រះត្រូវឲ្យព្រះប្រែនៅពេលដែលមនុស្សចាប់ផ្ដើមទាត់ព្រះចោលមនុស្សចាប់ផ្ដើមយល់ថាខ្លួនពលឹងតែងតែមានបញ្ហាអញ្ចឹងពលឹងនេះគិតថាមិនមែនពលឹងមិនមែនកើតឡើងបញ្ហាដោយព្រោះតែមនុស្សប្រព្រឹត្តអំពើបាបទេបាទពលឹងឬវិញ្ញាណរបស់មនុស្ស មាន បញ្ហា ដោយ សារ តែ មនុស្ស រស់ នៅ បែប វង្វេង ដែល ឲ្យ បាន និយាយ ថា អាត្មន ត្រូវ តែ ឆ្លើយ សំណួរ ដែល យើង តែ មាន ជំនឿ ព្រំ លិខិត ណា បាទ ពេល យើង ស្លាប់ ទៅ ពលឹង យើង ត្រូវ ឆ្លើយ ឲ្យ បាន ថា ខ្លួន ជា នរ ណា បើ ឆ្លើយ ត្រូវ ទើប អតិ ទេព បណ្ដោយ ឲ្យ ពលឹង យើង ចាប់ ជាតិ សារ ជា ថ្មី បាទ យើង មិន មែន វល់ វល់ ដោយ វត្ត សង្សារ ថា តើ យើង ត្រូវ មក ពី ណា ទៅ ណា អត់ ដឹង គោល ចរ វល់ វល់ រហូត ដល់ ដោះ ខ្លួន ឲ្យ មាន សេរី ភាព ព្រោះមនុស្សខំរស់ដើម្បីឲ្យខ្លួនគេចផុតពីព្រលឹងហ្នឹងគេអន្តៈព្រលឹងបាទតែព្រះអត់ទេព្រះបានបញ្ជាក់ថាមនុស្សស្លាប់មនុស្សមានបញ្ហាព្រះអង្គយកនិស័យជាមនុស្សរឿងទី 2 ពីព្រោះភាពជាមនុស្សរបស់ព្រះអង្គហើយនឹងជាព្រះរបស់ព្រះអង្គមានតម្លៃណាស់បើព្រះអង្គមិនមកប្រសូតជាមនុស្សទេមានន័យថាភាពជាមនុស្សរបស់ព្រះអង្គក្នុង ខ្សែ ស្រឡាយ មនុស្ស សក្តិសង្គ្រោះរបស់ព្រះគឺជារឿងអាសាឥតការបងចាំបាច់ត្រូវមកក្នុងខ្សែក្នុងរៀបរូបភាពជាមនុស្សបាទបាទលោកអ្នកទូរស័ព្ទមកយើងទទួលប្រិមិត្តយើងសិនបាទគ្រួសារអឹមសូមជម្រាបសួរបាទបាទសូមជម្រាបសួរបាទបាទលោកជម្រាបឈ្មោះផងហើយមានសំណួរឬក៏យ៉ាងម៉េចសូមជួយបាទមកពីណាដែរបាទខ្ញុំឈ្មោះសុផិនខកពីខេត្តតាកែវបាទបាទជម្រាបសួរលោកបាទ ខ្ញុំចង់សួរទៅលោកគ្រូសំណាងបាទបាទទីព្រលឹងញាណនៃព្រះបាទខ្ញុំចង់សួរអញ្ចឹងតើតើតាំងជាមួយនឹងព្រះអង្គព្រះញាណបោសុតហើយព្រះបត្រាយព្រះបិតាគឺជាព្រះតែមួយហ្នឹងបាទបាទបាទអញ្ចឹងនៅពេលដែលព្រះអង្គមកប្រសូតនៅលើផែនដីហើយខ្ញុំឆ្ងល់ត្រង់ថាព្រលឹងញាណរបស់ព្រះបត្រាហ្នឹងថាជាព្រលឹងរបស់បិតាដែរឬក៏មិនជាធ្វើអី ព្រះបីហ្នឹងគឺរួមតែមួយហើយនៅពេលដែលព្រះអង្គមកប្រសូតនៅលើផែនដីពេលដែលព្រះអង្គធ្វើកិច្ចកម្មបាទព្រះអង្គតែអធិដ្ឋានទៅរកព្រះបិតាហើយតើព្រលឹងញាណហ្នឹងវាតកតងអីគ្នាវិញបើសិនជាពេលដែលព្រះអង្គអធិដ្ឋានទៅរកព្រះបិតាបាទន័យថាអញ្ចឹងមានព្រះញាណរបស់ព្រះបត្រាផងនិងព្រះញាណរបស់បិតាផងបាទបាទបាទ បាទអញ្ចឹងខ្ញុំចង់ដឹងកន្លែងហ្នឹងពីព្រោះអីព្រះហ្នឹងព្រះ3រួមមួយឯងហើយកន្លែងហ្នឹងត្រូវមាន 2 ឬក៏មាន 3 ឯងអញ្ចឹងបាទបាទឥឡូវអរគុណណាលោកបាទបាទសួរសំណួរល្អណាស់បាទអរគុណខ្ញុំសូមបញ្ជាក់ថាបលឹងឬវិញ្ញាណរបស់មនុស្សក្នុងរូបភាពរបស់ព្រះជាមនុស្សផ្សេងខុសពីព្រះវិញ្ញាណ
មានន័យថាព្រះវិញ្ញាណប្របិតារីជបុត្រាដែលព្រះអង្គរួមគ្នាជាព្រះកេហត្រីឯកព្រះបីរួមតែមួយដែលបានសហប្រតិបត្តិការបង្កើតផ្ទៃមេឃផែនដីប្រងជាដើមចមនៃជីវិតក្រោយពេលដែលព្រះអង្គបានបង្កើតមនុស្សមកមនុស្សបានមានបញ្ហារឿងពលឹងហ្នឹងរឿងវិញ្ញាណហ្នឹងម្ល៉េះហើយបានព្រះអង្គចាំបាច់យករូបកាយជាមនុស្សនេះអានេះរឿងមួយញែកឲ្យដាច់ព្រះវិញ្ញាណមិនទាន់សម្ដែងសកម្មភាពលេចធ្លោនៅឡើយទេរឿងដ៏សំខាន់របស់ព្រះជាម្ចាស់ព្រះយេស៊ូដែលព្រះអង្គតែងតែធ្វើបេសកកម្មថាអ្នកណាដែលស្ដាប់ខ្ញុំអ្នកណាដែលស្គាល់ខ្ញុំសូមស្គាល់ប្របីដាដែរបេសកកម្មរបស់ព្រះមាន2ទី1ជួយរំដោះពលឹងរបស់មនុស្សដែលកំពុងតែមានបញ្ហាហ្នឹងឲ្យមានសភាពដើមអ្នកណាជឿដល់ព្រះអង្គមានន័យថារូបភាពដ៏ពេញលេញរបស់ព្រះយេស៊ូគ្រីស្ទនឹងត្រូវពេញលេញដែរជីវិតរបស់មនុស្សដែលខាតដូចជាយើងស្រក់ទឹកភ្នែកដោយព្រោះអំពើបាបយើងជឿព្រះយើងស្រក់ទឹកភ្នែកដែរប៉ុន្តែនៅក្នុងសេចក្តីសុចចរិតលែងមានអំណាចបាបបំផ្លាញជីវិតយើងហើយដូច្នេះភាពជាមនុស្សរបស់ព្រះនឹងដោះបញ្ហាជីវិតខាងឯព្រលឹងវិញ្ញាណក្នុងរូបភាពជាមនុស្សនេះប៉ុន្តែរឿងបំណងដល់នឹងទី1បំណងទី2ដ៏ធំរបស់ព្រះគឺនាំយើងឲ្យត្រឡប់ទៅឯប្របិតាវិញប្រងអដែលថាជឿដល់ខ្ញុំបងតែជឿដល់ប្របិតាបំណងមើលយូហានរាល់ពេលដែលព្រះអង្គបានបញ្ជាក់ថាបេសកកម្មរបស់ព្រះអង្គគឺនាំយើងឲ្យស្គាល់ប្របិតាអញ្ចឹងទោះបីជាព្រះអង្គដើរតួនាទីជាមនុស្សប៉ុន្តែពិតព្រះអង្គជាព្រះតែព្រះអង្គអត់ដែលគេថារំលោភបំពានអំណាចរបស់ព្រះបិតានៅលើផែនដីទេគោដៅនាំឲ្យមនុស្សទៅរកព្រះពីព្រោះមនុស្សចង់តែស្គាល់ព្រះតែដោយសារមនុស្សវង្វេងមិនដឹងព្រះមានរូបភាពបែបម៉េចមនុស្សតែងតែយករូបចម្លាក់ការថ្វាយបង្គំឆ្នៃប្រឌិតរូបបែបនេះរូបបែបនោះជួនកាលប្រមើមើលសមើសម័យចាប់ផ្ដើមគិតថាវិញ្ញាណបែបនេះជាព្រះដូចខ្ញុំនិយាយអញ្ចឹងមនុស្សលោកគេទាត់ចោលវិញ្ញាណគេគិតថាវិញ្ញាណមិនគួរតែមានបញ្ហាទេវិញ្ញាណគឺល្អឃើញអត់នេះកន្លែងនេះសំខាន់ណាស់អត់កំបាំងវានៅត្រង់ហ្នឹងពិភពលោកក៏យល់ថាបើវិញ្ញាណអាក្រក់រឿងអីព្រះអាក្រក់ព្រះត្រូវតែល្អព្រោះបើវិញ្ញាណវាល្អអញ្ចឹងបើមនុស្សយើងមានបញ្ហាវិញ្ញាណមនុស្សមិនមែនជាវិញ្ញាណព្រះទេវិញ្ញាណព្រះត្រូវតែល្អឃើញអត់ប៉ុន្តែមនុស្សលែងទទួលខុសត្រូវលែងទទួលស្គាល់មនុស្សថាខ្លួនមានបញ្ហាចង់ឲ្យបានជាព្រះអង្គចាំបាច់យករូបកាយជាមនុស្សដោយរស់នៅក្នុងរូបភាពដែលមានពលឹងនិងវិញ្ញាណដើម្បីនាំឲ្យមនុស្សទ្រត់ទ្រោកព្រះវិញអានេះជាគោលដៅថាពិតប្រាកដមនុស្សមានបញ្ហានៅពេលដែលចាប់ផ្ដើមបេសកកម្មព្រះមុននៃព្រះអង្គសគុតនៅលើឈើឆ្កាងប្រងមានគោដៅពីឲ្យនាំមនុស្សទៅរកព្រះប៉ុន្តែមនុស្សនៅតែមិនចង់ជឿនៅតែមិនចង់ទៀតបានជាព្រះអង្គប្រទានព្រះញ្ញាណបរិសុទ្ធកាលពីសញ្ញាចាស់មិនសូវនិយាយប្រមាណនិយាយដែរប៉ុន្តែព្រលឹងវិញ្ញាណរបស់ព្រះអង្គតែងតែសន្ធិតរេរាហើយប៉ុន្តែនិយាយច្បាស់គឺព្រះអង្គប្រាប់ថាដល់សិស្សជាពិសេសថូម៉ាសនៅកាលពីយ៉ូហានប្រាប់ថាពេលដែលព្រះអង្គទៅព្រះអង្គនឹងចាត់ព្រះមួយអង្គទៀតគឺព្រះញ្ញាណបរិសុទ្ធឃើញអត់មកដើម្បីជិះព្រះជំនួយដោយម៉ាថាយក្តី28ជុំក្រោយដើម្បីខ្ញុំនឹងនៅជាមួយនឹងអ្នករាល់គ្នាត្រាប់អកលជានិច្ចហើយចំណុចនេះខ្ញុំនឹងនិយាយសរុបសេចក្តីមកព្រះមានគោបំណង2ទី1ដោះបញ្ហាពលឹងនឹងវិញ្ញាណរបស់មនុស្សក្នុងរូបភាពជាមនុស្សរបស់ព្រះទី2ក្នុងរូបភាពជាមនុស្សរបស់ព្រះអង្គព្រះអង្គចង់នាំឲ្យមនុស្សទាំងអស់បែរវិលត្រឡប់ទៅរកព្រះជាម្ចាស់វិញដែលព្រះអង្គដើរតួនាទីជាមនុស្សដែលរស់នៅអាចប្រតិបត្តិចោះជួលស្ដាប់បង្គាប់ក្នុងរូបភាពជាមនុស្សដែលព្រះអង្គបង្កើតជាលើកដំបូងដែលអាដាមមានលក្ខណៈយ៉ាងម៉េចព្រះអង្គចង់ធ្វើឲ្យអាដាមគ្រប់លក្ខណៈអញ្ចឹងហើយអញ្ចឹងមកអ្នកណែជឿទៅខ្ញុំអ្នកនោះនឹងមានជីវិតបរិបូរណ៍នេះព្រះអង្គចង់មានទទួលថាព្រះអង្គជាអ្នកដែលសម្រេចគ្រប់យ៉ាងបាទសូមអរគុណលោកបាទអរគុណដល់លោកសំណាងហើយអរគុណដល់លោកផិនដែលបានទូរស័ព្ទនឹងសាកសួរអំពីសំណួរនេះបាទអញ្ចឹងបាទលោកសំណាងលោកជំរាបជូនបាទគោលបំណងរបស់ព្រះអង្គគឺទី1គឺរំដោះមនុស្សបាទរំដោះពលឹងវិញ្ញាណមនុស្សហើយទី2ក៏នាំមនុស្សឲ្យត្រឡប់ទៅឯព្រះវិញបាទអញ្ចឹងលោកជំរាបជូនដល់ប្រិយមិត្តនៅសំណួររបស់លោកផិនមិញដែរគាត់ថាវិញ្ញាណរបស់ព្រះយេស៊ូវគ្រីស្ទវិញ្ញាណរបស់ព្រះវរបិតានិងវិញ្ញាណព្រះជីវត្រាជាវិញ្ញាណតែមួយអញ្ចឹងពេលដែលព្រះយេស៊ូវអតិថានទៅប្រវត្តិបិតានឹងវិញ្ញាណនឹងគឺវិញ្ញាណតែមួយឬក៏យ៉ាងម៉េចបាទឥឡូវប្រិមិត្តយើងទូរស័ព្ទមកហើយចឹងទទួលប្រិមិត្តយើងបាទគ្រូសា FM សូមជម្រាបសួរបាទបាទខ្ញុំសូមជម្រាបសួរលោកគ្រូបាទបាទលោកជម្រាបឈ្មោះនឹងមកពីណាខ្ញុំឈ្មោះសមីទៅពីខ្ញុំពេញហើយបាទបាទបាទជម្រាបសួរលោកបាទបាទលោកមានមតិឬសំណួរសូមជើញបាទប
ាខ្ញុំឆ្ងល់ខ្ញុំចង់សួរតិចបាទសូមអញ្ជើញលោកបាទខ្ញុំចង់សួរថាព្រះបង្កើតផែនដីបង្កើតព្រលឹងវិញ្ញាណនឹងអ្វីអ្វីទាំងអស់ដើម្បីអ្វីមានប្រយោជន៍ដល់អង្គទេបាទបាទសំខាន់ណាស់បាទខ្ញុំចង់សួរថានៅសួនដែនហ្នឹងបើសិនជាព្រះអង្គលោកខ្ញុំដាក់ផ្លែដឹងខុសត្រូវផ្លែជីវិតហ្នឹងវិញតាដាំអីវ៉ាបានឲ្យហូបទេវាមានបាបដែរបើដកអានេះចេញបាទបាទអរគុណបាទសំណួរលោកមានពីរបាទសម័យបាទសូមបកគោលទៅជូនលោកបាទសំណួរទី1គឺព្រះអង្គបង្កើតព្រលឹងវិញ្ញាណរបស់មនុស្សនឹងគឺមានគោលបំណងសំខាន់ណាស់ពីព្រោះព្រះអង្គជាម្ចាស់ទោះបីជាព្រះអង្គមិនបង្កើតមនុស្សក៏ព្រះអង្គឲ្យពិភពលោកព្រះអង្គបង្កើតដុំថ្មជាសរសើរដំកើងព្រះអង្គដែរប៉ុន្តែរឿងមួយដែលព្រះអង្គឲ្យយើងមានតម្លៃហើយក៏មិនមែនមានថាយើងអន់ជាងសត្វសត្វពីព្រោះព្រះអង្គបង្កើតយើងមានលក្ខណៈពិសេសរឿងសំខាន់ដែលមនុស្សខុសពីសត្វដែលខ្ញុំបាននិយាយតាំងពីដើមមកនៅក្នុងវិធានបទឬក៏នៅក្នុងកម្មវិធីនេះមនុស្សមានព្រលឹងវិញ្ញាណគោលបំណងសំខាន់ទេគឺមនុស្សអាចនឹងថ្វាយសិរីរុងរឿងដល់ព្រះវាមិនមែនជារឿងចម្លែកទេដែលយើងជាមនុស្សម្នាក់ចូលទៅផ្ទះអ្នកមានមិនយ៉ាងហ៎បាទអូយមានកិត្តិយសណាស់ឲ្យតែបានចូលទៅចាប់ដៃអ្នកមានឬក៏យើងចូលទៅផ្ទះអ្នកមានឬក៏អ្នកដែលមានសំបីអ្នកដែលមានមុខមាត់គឺយើងពិតជាមានកិត្តិយសព្រះអង្គចង់និយាយមួយយ៉ាងព្រះអង្គចង់ចែករំលែកសិរីរុងរឿងរបស់ពជាម្ចាស់ឲ្យមនុស្សមិនស័កសមនឹងទទួលទេប៉ុន្តែដោយសារក្តីស្រឡាញ់របស់ព្រះប្រងចង់ចែករំលែកហើយចង់ឲ្យមនុស្សទទួលបាននូវកិត្តិយសពីព្រះជាម្ចាស់ដែរនេះគោលដៅសំណួរទី2បើសិនជាមិនបង្កើតដើមឈើគេពួងបានអីហូបតាមពិតព្រះអង្គមិនមែនបង្កើតដើម្បីឲ្យហូបឯណាពីដើមឡើយគេរស់នៅមិនចាំបាច់ខំប្រឹងបាច់យីក៏ខ្លាក់ដូចយើងសពថ្ងៃនេះទេពីពួកកពីប្រាប់ថាមុនពេលដែលគេមិនទាន់ប្រព្រឹត្តអំពើបាបគេមិនទាន់មានអារឿងអារម្មណ៍ស្រេកឃ្លានណាអារឿងលប់លន់នឹងដែរពីព្រោះអំពើបាបមិនមែនបណ្ដែតបណ្ដោយឲ្យជីវិតមានបញ្ហាទេបាបគឺតែព្រោះតែយើងតែងតែបំពេញចំណងចិត្តខ្លួនឯងជ្រុលចង់បាននៅហួសគ្រប់ទាំងអ្វីដែលព្រះជាម្ចាស់ចង់បានអញ្ចឹងឲ្យដាក់ដើមឈើក៏ផ្លែឈើជីវិតនឹងរឿងចេះទេចង់តែបើយើងសិក្សាព្រះគម្ពីរព្រះអង្គមិនមែនគ្រាន់តែដាក់ផ្លែឈើដឹងខុសត្រូវទេតាមពិតព្រះអង្គតែគ្រប់ដើមឈើទាំងអស់តែព្រះអង្គនិយាយមិនតែដើមមួយគម្ពីរណាតែដើមមួយដែលឯងមិនត្រូវញ៉ាំយើងត្រូវសាក់លវងព្រះព្រះបើសិនជាព្រះប្រាប់ថាគ្រប់ដើមឈើទាំងអស់ចឹងមានន័យថាក្នុងសួនកាពីបាននិយាយថាដើមច្រើនណាស់ល្អណាស់មានប្រឡាយមិនតិចទេដែលគេត្រូវហូបដែលគេត្រូវអស់សុបាយជាមួយពពកព្រះប៉ុន្តែគេចាប់អារម្មណ៍អ្វីដែលបងហាមទៅវិញអានេះជារឿងចម្លែកមនុស្សយើងចឹងកាពីប្រាប់ថាបើឯងអានកាពីទាំងអស់ឯងនឹងស្គាល់បំណងប្រហាទេព្រះប៉ុន្តែចាប់អារម្មណ៍អ្វីដែលព្រះអង្គហាមឧទាហរណ៍កំឲ្យយកប្រពន្ធមានអ្នកកំឲ្យផិតហើយយើងសាកមើលអាផិតអំពើបាបមិនឃើញអត់នេះជារឿងដែលមនុស្សចង់សាកពីពោះនឹងជាអំពើបាបព្រះអង្គប្រាប់ថាបើឯងប្រព្រឹត្តឯងនឹងស្លាប់ហើយមនុស្សចង់សោកហើយសាកវានាំឲ្យបញ្ហាដូច្នេះខ្ញុំគិតថារឿងហូបមិនមែនជារឿងសំខាន់ដែលសំខាន់គឺព្រះអង្គដាក់ផ្លែឈើដើម្បីឲ្យមនុស្សមានអារម្មណ៍សេចក្តីតនាព្រលឹងរបស់មនុស្សរស់នៅបែបណាឲ្យតម្លៃព្រះឬឲ្យព្រលឹងដើម្បីបំពេញជាខ្លួនឯងគោលបំណងរបស់មនុស្សរស់នៅប្រើព្រលឹងវិញ្ញាណដើម្បីថ្វាយសិរីរុងរឿងដល់ព្រះមិនមែនបំពេញបំណងចិត្តរបស់ខ្លួនទេអានេះជាគោលដៅដែលព្រះបានបង្កើតមកបាទសូមអរគុណលោកសូមអរគុណដល់លោកសុមីបាទហើយក៏អរគុណដល់លោកសំណាងបាទដែលបំភ្លឺនៅសំណួរនេះជូនបាទអញ្ចឹងសូមលោកបន្តទៀតបាទថាភាពជាមនុស្សនឹងព្រះរបស់ព្រះអង្គបាទឥឡូវសូមអនុញ្ញាតទទួលប្រិមិត្តយើងម្នាក់ទៀតសិនបាទគ្រួសារ FM សូមជម្រាបសួរបាទបាទបាទជម្រាបសួរអញ្ជើញមកពីខាងណាហើយមានសំណួរសូមអញ្ជើញបាទមានសំណួរសួរខ្ញុំជាប្រាំតែហើយគេថាគេប្រាប់ថាខ្ញុំជាពលទីកំពីយើងជាប្រដៅស្វែងយល់ឲ្យឃើញជាច្បាស់ស្ទឹងចាំវិញជាហើយគេថាកពីបានចែកមកកត់ត្រាទីញ៉ាំមកអញ្ចឹងហើយចុះបើយើងមានការយល់ឃើញថាត្រូវជាងហ្នឹងតែយើងសម្បត្តិចិត្តជាតាមកម្ពីវាមកទៅជាជាជាក់លើខ្លួនឯងបាទខ្ញុំអរគុណច្រើនណាស់បងបាទអរគុណបាទសំសុំអរគុណបាទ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 ព្រះអង្គប្រទានពរបាទបើនិយាយពិតទៅសម័យឬជំនាន់របស់យើងនេះមានប្រពរមានសំណាងជាងជំនាន់ណាទាំងអស់ពីព្រោះព្រះគម្ពីរដែលយើងកាន់នៅក្នុងដៃពីដើមឡើយគ្មានសិទ្ធិអំណាចបើនិយាយពីប្រៀបនឹងព្រះត្រៃបិដកគម្ពីរនេះបាទមុនទៅទៀតបាទសរសេរទាំងពីក្រិចនិងហេប្រឺឬអារ៉ាមិកសម័យបុរាណគេអភិរក្សរាប់ពាន់ឆ្នាំ
ដែលព្រះអង្គបើកសម្ដែងព្រះអង្គផ្ទាល់តាមរយៈព្រះបន្ទូលជាងសម័យបុរាណគឺព្រះអង្គឲ្យអ្នកដែលគេហៅរានេះអ្នកដែលនាំរាជសារនាំពាក្យព្រះអង្គមានបន្ទូលផ្ទាល់អញ្ចឹងហើយគេតែងតែយកព្រះបន្ទូលនឹងទៅបង្រៀនដែលខ្មែរយើងតែងតែប្រើពាក្យពុទ្ធទំនាយអញ្ចឹងខ្ញុំមិនចង់និយាយដល់ជ្រៅនឹងពេកវាថាយើងមានតម្លៃយើងមានសំណាងដែលមានកពីក្នុងដៃប៉ុន្តែដោយសារតែរឿងចេះព្រះបានបើកសម្ដែងគ្រប់គ្រាន់ហើយផ្ទៃមេឃផែនដីជាណាមកពីណាសម័យកាលណាបញ្ញាបមនុស្សបកើតមកម៉េចមនុស្សនៅតែឃើញស្នាបរហោះដែលព្រះបានបង្កើតហើយមនុស្សខ្លួនឯងផ្ទាល់កាន់តែដឹងថាខ្លួនឯងអស្ចារ្យចេះបង្កើតយន្តហោះណាបង្កើតរបស់សពសារឬអាសម័យឥឡូវគេថាបច្ចេកវិទ្យាដល់កំពូលមែនតើមនុស្សទៅតែដឹងថាមនុស្សមិនមែនជាព្រះទេសូមបីតែលោកស្ទីវយូបដែលជាអ្នកមហាសទ្ធិដែលបង្កើត iPhone iPod ហ្នឹងក៏លោកទទួលស្គាល់ដែរពីដើមក៏អត់ជឿគេថាមនុស្សនិយមមនុស្សជឿថាខ្លួនឯងជាព្រះបាទមនុស្សគឺថាខំប្រឹងគ្រប់បែបយ៉ាងដើម្បីថាណែអញហ្នឹងជាព្រះតែទីបញ្ចប់ជីវិតរបស់ស្ទីវយូបមុនគាត់ស្លាប់មុនមួយឆ្នាំគាត់ដឹងថាខ្លួនមហារីកហើយគាត់ទៅព្យាបាលគាត់ទៅរកគ្រូពេទ្យក៏ដឹងថាមហារីកនឹងមិនអាចដោះស្រាយបានទេចឹងហើយគាត់មានមិត្តភ័ក្តិអធិដ្ឋានឲ្យគាត់បាទប្រាប់ថាជឿព្រះទៅពលឹងអ្នកស្លាប់រូបកាយអ្នកនឹងស្លាប់ពលឹងអ្នកនឹងរស់ទោះបីអ្នករស់នៅពួកអ្នកដែលអត់ជឿព្រះគេមិនដឹងថាទៅណាទេគេអស់សង្ឃឹមដែរជីវិតមនុស្សរស់នៅគ្រាន់តែកម្ដររំគ្រាន់តែកម្ដរធម្មជាតិតែប៉ុណ្ណឹងកម្ដរអារម្មណ៍តែប៉ុណ្ណឹងឯពេលស្លាប់ទៅគឺអារម្មណ៍របស់គាត់តែលតោនឯកោកំសត់ណាទីបញ្ចប់ស្ទីវយូបគឺគាត់តែមិនគាត់ទទួលស្គាល់ថាព្រះពិតមានមែនជីវិតយើងដែលយើងរស់នៅគឺយើងគ្មានគោលដៅតែបើស្គាល់ព្រះជីវិតនឹងមានគោលដៅអញ្ចឹងខ្ញុំសូមបញ្ជាក់លោកមិនជំនឿមិនមែនប្រើអារម្មណ៍ទេហើយក៏មិនមែនត្រូវការបើកសម្ដែងណាផ្សេងក្រៅពីសេចក្តីពិតដែលមានព្រះបន្ទូលនោះដែរមានន័យថាគ្រប់គ្រាន់ហើយព្រះបន្ទូលរបស់ព្រះអង្គយើងអានយើងស្គាល់មិនចាំបាច់ទៅអានអង់គ្លេសអីជាងណាយើងចេះខ្មែរយើងអានខ្មែរគ្រប់គ្រាន់បើលោកចង់ចេះអង់គ្លេសគេអានទៅចុះប៉ុន្តែត្រូវដឹងថាព្រះបន្ទូលព្រះអង្គនិយាយផ្ទាល់តាមរយៈសម័យកាលនេះប្រហែលមិនចាំបាច់បើកសម្ដែងអីផ្សេងទៀតបាទយើងអាចស្គាល់ព្រះទី1ច្បាប់មនសិការគ្រប់គ្នាតែជឿថាមានព្រះមនុស្សប្រភេទណាប៉ុន្តែដោយសារយើងមានកាពីគឺយើងជឿថាមានព្រះហើយហើយលោកបានជឿព្រះស្រាប់អញ្ចឹងត្រូវដឹងថាទទួលស្គាល់ចុះសេចក្តីពិតព្រះអង្គអត់ភូតយើងទេព្រះអង្គអត់ផលយើងទេហើយតតជឿតតែយើងជឿថាមានអីការបាក់សម្ដែងឬក៏វិចារណញាណនិយមឬក៏យើងជឿថាតមានហេតុមានផលបាទជំនឿវិចេញពីតែការមើលមិនឃើញមិនមែនមើលឃើញទេបើគេយើងជឿព្រះជាម្ចាស់ជំនឿរបស់យើងនឹងនាំមកការអស្ចារ្យជាការពិតបាទដូចជាលោកចចវ៉ាស៊ីនតោនដែលជាអ្នកដឹកនាំសហរដ្ឋអាមេរិកអ្នកបង្កើតម៉ាស៊ីន scan បាទគាត់សុទ្ធតែជឿព្រះថាព្រះបង្កើតមនុស្សមកអស្ចារ្យចឹងមិនចាំបាច់ស្វែងរកហេតុផលទេពីព្រោះហេតុផលវាជារឿងសំខាន់ប៉ុន្តែហេតុផលស្វែងឲ្យយើងឈ្មោះជីវិតទៅរកគេហៅឯកគ្រិតលែងពឹងព្រះពីព្រោះមនុស្សមានបញ្ញាជ្រៅពេកលែងពឹងអង្គព្រះបែរទៅមនុស្សនិយមមនុស្សប្រកាន់ខ្លួនជាព្រះនៅពេលប្រកាន់ខ្លួនជាព្រះមនុស្សនឹងរស់នៅឯកោពូពលឹងរបស់ខ្លួនលែងថ្វាយបង្គំលែងមានអំណរពូពលឹងគឺជាការតំណាក់តំណងជាមួយព្រះនេះជាដើមចមដែលប្រងបកពលឹងនឹងឯងបើយើងដឹងថាខ្លួនរស់នៅអញ្ចឹងយើងនឹងខកចិត្តខកបំណងបាទសូមឲ្យយើងនៅតែថ្វាយបង្គំព្រះចុះអត់នឹងមិនខកបំណងទេបាទបាទសូមអរគុណដល់លោកអ្នកនឹងប្រិមិត្តបាទដែលព្យាយាមទូរស័ព្ទមកកាន់នីតិយើងបាទហើយឃើញថាជាប់គ្នាតែម្ដងអញ្ចឹងសូមលោកសំណាងបាទបំភ្លឺជូនបន្តទៀតថាតើយើងដឹងបានយ៉ាងម៉េចថាព្រះគ្រីស្ទជាព្រះរស់នោះថាជាព្រះ 100% នោះបាទអូអានេះចំណុចពឹសស្ដាវែងណាស់ជាមនុស្ស 100% ខ្ញុំគិតថានេះទុកពេលក្រោយបាទពពោះវាត្រូវការសិក្សាច្រើនហើយខ្ញុំគិតថាអរិយធម៌ពីវិលិគៈបាទខ្ញុំនៅតែឆ្លើយតាក់ទងទៅនឹងរឿងថាតើហេតុអីបានជាមនុស្សបាទខ្ញុំមិនមែនបដិសេធប៉ុន្តែខ្ញុំទុកសំណួរនឹងសូមលោកសរសេរទុកហើយខ្ញុំនឹងឆ្លើយជូននៅពេលក្រោយហើយបើសិនលោកបានទទួលសំណួរណាថ្មីមកទៀតលោកគាត់កត់ទុកចោះហើយបើនេះជាសំណួរមួយសំខាន់ក្នុងចំណោមសំណួរដទៃទៀតតែអ្វីដែលខ្ញុំចង់ផ្ដោតសង្កត់បញ្ជាក់គឺភាពជាមនុស្សរបស់ព្រះអង្គនេះមានតម្លៃណាស់សម្រាប់សេចក្តីសង្គ្រោះរបស់មនុស្សដោយលោកអ្នកជ្រាបហើយពិភពលោកនេះអ្នកប្រាជ្ញគេចាត់ទុកពលឹងនឹងល្អរូបកាយគឺអាក្រក់ហើយចាំរូបកាយពលឹងគឺល្អណាស់រូបកាយអាក្រក់មានន័យថាមិនថាព្រះណាទេនៅលើលោកនេះឲ្យតែមានលក្ខណៈជាពលឹងបាទគឺពលឹងគឺល្អម្ល៉េះហើយបានដែលយល់ថាបើពលឹងល្អចុះមនុស្សយើងមានពលឹងដែរចុះហេតុអីនាំឲ្យយើងមានបញ្ហាណែហេតុអីពលឹងនាំស្រកទឹកភ្នែកពលឹងឬវិញ្ញាណយើងនេះតែងតែមាន
គំនិតពួកកាលណាយើងគិតពុបយើងកើតយើងតែប្រព្រឹត្តអាក្រក់វាចេញពីព្រលឹងមិនកាយទេដែលយើងនិយាយពីឆន្ទៈអារម្មណ៍សេចក្តីណានឹងបាទការសម្រេចចិត្តវាចេញពីអាព្រលឹងនឹងថាវិញ្ញាណនឹងថាដែលខ្ញុំបានបញ្ជាក់អញ្ចឹងឲ្យបានឃើញថាមនុស្សចេះតែប្រះចាកវង្វេងចេញពីសេចក្តីពិតលែងទៅទូស្គាល់ការពិតអត់ទទួលស្គាល់ថាព្រលឹងមានបញ្ហាបែរជាទទួលស្គាល់ព្រលឹងជារឿងល្អពីពួកព្រះអតិទេពច្រើនណាស់ដែលល្អនៅលើខ្ពស់អញ្ចឹងព្រះអង្គសុគតបន្ទាបកាយចុះមកក្នុងយកព្រលឹងរបស់ព្រះអង្គមកវិញ្ញាណរបស់ព្រះអង្គមកសំដែងឡើងឲ្យទៅជាកាយឃើញអត់បាទតែពីដើមឡើយព្រះអង្គនៅឋានខ្ពស់បំផុតហ៎ព្រះអង្គនៅលើហ៎បាទបាទឬជាបុត្រារបស់ព្រះអង្គជាព្រលឹងហ៎ឃើញអត់ដែលយើងមើលអត់ឃើញណាព្រះអង្គសំដែងរូបព្រះអង្គមកជាកាយដែលមានសន្តានដូចយើងបានប្រឡោះហើយនៅពេលដែលយើងឃើញអញ្ចឹងប្រជាម្ចាស់ដូចជាព្រះចាំបាច់ធ្វើគ្រប់បែបយ៉ាងដើម្បីការពារហើយនេះជារឿងសំខាន់ដែលត្រូវយល់ពីព្រោះនៅពេលដែលយើងមានបញ្ហាយើងអត់ដឹងថាបញ្ហានឹងជាអំពើបាបព្រលឹងយើងកំពុងតែមានបញ្ហាយើងអត់ត្រូវការព្រះទេពេលខ្លះយើងបញ្ហាមែនទែនយើងទៅរត់រកអីចិត្តតែវិជ្ជាបាទឲ្យគេដោះស្រាយតាមវិធីសាស្ត្រចិត្តវិជ្ជាខ្ញុំមិនមែនបដិសេធចិត្តវិជានេះជាបញ្ហាសម័យគាត់ slime marker គាត់ជាអ្នកប្រាជ្ញគាត់ប្រើវិចារណញ្ញាណនិយមគាត់ប្រើដែនដងគាត់យល់ថាវិញ្ញាណគឺចាំបាច់ណាស់តំណាក់តំណងពូល្អប៉ុន្តែពេលល្អពេកទៅលែងស្គាល់ព្រះលែងពឹងអានលែងអានកពីទៅយូរយូរទៅធ្វើឲ្យគាត់ជីវិតឯកោហើយយកចិត្តវិជាយកមកជំនួសវិញបាទសូមអរគុណបាទដោយសារពេលវេលាជិតដល់ទីបញ្ចប់ហើយក៏មិនអាចទទួលប្រិមិត្តបានដែរបាទអញ្ចឹងជាចុងក្រោយបាទសូមលោកជូនជាអនុសាសន៍ដល់លោកអ្នកនិងប្រិមិត្តខ្លីៗ2-3ម៉ាត់សូមជើញបាទអ្វីដែលខ្ញុំបានលើកឡើងទី1រំលឹកអស់លោកអ្នកបងប្អូនព្រលឹងរបស់យើងយើងមកពីព្រះរស់សម្រាប់ព្រះដើម្បីព្រះប៉ុន្តែទោះបីជាយ៉ាងណាត្រូវអរគុណឲ្យរស់នៅដោយមានភាពកណ្ដាលយើងជាមនុស្សប៉ុន្តែយើងក៏ត្រូវដឹងថារូបភាពជាប្រកฤษរបស់ព្រះអង្គបងមកបំពេញដើម្បីដោះស្រាយព្រលឹងរបស់មនុស្សនេះឯងទី1មនុស្សស្លាប់ទី2យើងត្រូវតែរស់ដើម្បីឲ្យដឹងថាព្រះជាម្ចាស់រស់ហើយឬរស់ឡើងវិញរបស់ព្រះអង្គមានតម្លៃសម្រាប់យើងណាជាពិសេសក្នុងរដូវខែខាងមុខនេះខាងអាទិត្យប្រហែលអាទិត្យខាងមុខនេះជាឬខែនេះក្តីគេនឹងមានកម្មវិធីច្រើនដែលគេសង្កត់បញ្ជូនរស់ព្រះអង្គរស់ដើម្បីដោះព្រលឹងយើងឲ្យមានសេរីភាពមិនរស់នៅក្រោមអំណាចទុកទេប៉ុន្តែឲ្យរស់នឹងការថ្វាយបង្គំព្រះជាម្ចាស់ជាថ្មីឡើងវិញនេះសូមឲ្យលោកអ្នកត្រូវចងចាំថាព្រះពិតជាមានបំណងចង់ឲ្យយើងយល់អំពីដើមចមជីវិតថាយើងព្រលឹងយើងត្រូវការព្រះអង្គដើម្បីឲ្យព្រលឹងរបស់យើងបានคลายទៅរូបភាពដើមដោយព្រះអង្គមនុស្សបែបណាอาดัมធ្វើខុសបែបណាព្រះអង្គចង់បំពេញលក្ខណៈជីវិតមនុស្សលក្ខណៈមនុស្សដើមដោយอาดัมចឹងដែរចឹងនៅក្នុងព្រះអង្គមានព្រលឹងបរិបូរណ៍ព្រលឹងយើងនឹងរស់នៅដែលមានក្តីសង្ឃឹមមានគោលបំណងនិងមានទិសដៅបាទសូមអរគុណបាទលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីស្រឡាញ់បាទនេះទីជំនឿខ្ញុំចងល់អ្នកបានមកដល់ទីបញ្ចប់ហើយខ្ញុំបាទមកយឿនខ្ញុំបាទស៊ិនសំណាងបាទបាទយើងទាំងអស់គ្នាក៏សូមអរគុណដល់លោកអ្នកនិងប្រិមិត្តបាទដែលបានចូលរួមហើយនឹងលោកអ្នកនិងប្រិមិត្តដែលបានទូរស័ព្ទមកហើយនឹងបានចូលរួមតាមដានស្ដាប់កម្មវិធីយើងតាំងពីដំបូងរហូតដល់ចុងបញ្ចប់បាទអរគុណណាស់នាទីយើងសូមឃ្លាតពីលោកអ្នកតែត្រឹមនេះសិនហើយសង្ឃឹមថានឹងជួបលោកអ្នកនៅសប្ដាហ៍ក្រោយទៀតតាមពេលនឹងម៉ោងដដែលបាទសូមព្រះជាម្ចាស់គង់នៅជាមួយនិងប្រទានពរដល់លោកអ្នកនាងបាទជួបនឹងម្នាងគេសំពាំងសួរថ្ងៃមួយខ្ញុំគួរសំពាំងព្រះខ្ញុំថ្ងៃត្រង់យាងមកថ្ងៃដោដំដល់សែននរមថ្ងៃត្រង់រូបកាយបណ្ដងអាសន្នជីវិតយើងណារស់ក្នុងលោកាប្រលឹងរូបកាយជីវិតដូចទឹកដែលហូរទៅឆ្ងាយដូចក្ដីសប្បាយបន្លំជីវិតមន្តអាសន្នមន្តអាសន្នគ្រប់អាត្មានោះនោះតែតែស្លាប់ហើយពេលវេលានោះយូរនឹងឆាប់
ជំនះក្តីស្លាប់បើព្រមជឿព្រះចិត្តខ្ញុំសង្ឃឹមថ្ងៃដ៏មានពថ្ងៃដ៏មវទឹកណែកបានជ្រះឡើងប្រែរូបកាយនានិយាកាន់ឲ្យបានលន់ណាស់ដល់ដងបត់ត្រា